ំដើរ1500ម៉ែត្រដល់លើភ្នំរកដល់ខាងនេះមកដល់ត្រង់តែមើលទឹកធ្លាក់ហើយនឹងរូបព្រះដាតាគ្រប់នឹង1000មើលទៅដូចសកាត្រីកណ្ដាលណែហូរតលេងលេងនេះក៏ដួលមកផងThank you.
ៅគេនេះអស់ស្ទះវ៉ាវតែគេរុំភ្នំជុំគ្នាមួយមកប៉ោវ៉ាវ